កល្យាណមិត្តតាអត្តន័យ4យ៉ាង1ការមានកល្យាណមិត្ត2ការមានមិត្តល្អ3ការសេពគប់កល្យាណមិត្ត4ភាពជាអ្នកមានមិត្តល្អ5ភាពនៃបុគ្គលមានមិត្តល្អ6ភាវៈជាអ្នកគប់មិត្តល្អការមានកល្យាណមិត្តតថាគតរំពឹងរកមើលមិនឃើញអង្គដតីដែលជាអង្គខាងក្រៅបីតែអង្គមួយដែលប្រព្រឹត្តទៅដើម្បីប្រយោជន៍ច្រើនដូចការមានកល្យាណមិត្តនេះសោះឡើយមានតែការមានកល្យាណមិត្តទៅប្រព្រឹត្តទៅដើម្បីប្រយោជន៍ច្រើនអាហ្នឹងព្រះអង្គទុំមានយើងណាតថាគតរំពឹងរកមើលមិនឃើញអង្គដតីដែលជាអង្គខាងក្រៅសំបីតែអង្គមួយដែលប្រព្រឹត្តទៅដើម្បីប្រយោជន៍ច្រើនដោយការមានកល្យាណមិត្តនេះសោះឡើយមានតែការមានកល្យាណមិត្តតែប៉ុណ្ណោះណាទៅប្រព្រឹត្តទៅដើម្បីប្រយោជន៍ដល់ច្រើនបានអញ្ចឹងយើងរកតែកល្យាណមិត្តតែមួយទេតែមានប្រយោជន៍ច្រើនដូច្នេះដកស្រង់នៅក្នុង3ដកលេខ40ទំព័រ37ចឹងចុះមកក្រោមទៀតផ្ដើមអសកដែរគឺកវីអត្តន័យ4យ៉ាងចាគឺអ្នកប្រាជ្ញទី1ទី2អ្នកប្រាជ្ញខាងសម្ដីទី3អ្នកប្រាជ្ញដែលចេះតែងការឃ្លាខ្លួនល្អនោះណា4អ្នកប្រាជ្ញដែលចេះតែងឆន្ទៈបានន័យថាអ្នកប្រាជ្ញដែលចេះតែងឆន្ទៈតែងឆន្ទៈហ្នឹងបានន័យថាមានឆន្ទៈជាអ្នកប្រាជ្ញអញ្ចឹងហ្មងចាឆន្ទៈលោកអ្វីដែលមិនល្អគឺលោកមិនធ្វើទេជាងឆន្ទៈលោកចេញមកគឺមានប្រាជ្ញាតែម្ដងចឹងកវី4យ៉ាង1ចិន្តាកវីអ្នកប្រាជ្ញប្រគិតនេះកន្លែងហ្នឹងយើងអត់សូវបានស្ដាប់ទេណាចា2សត្តកវីអ្នកប្រាជ្ញព្រោះស្ដាប់3អត្តកវីអ្នកប្រាជ្ញព្រោះអាស្រ័យសេចក្ដី4បណិភិនកវីអ្នកប្រាជ្ញព្រោះប្រាជ្ញាវាងវៃក្នុង3ដកលេខ43ទំព័រ227ពីរោះទៀតពីរោះអាមកវគ្គក្រោយក្រោយកាន់តែពីរោះអញ្ចឹងបន្តអ្នកប្រាជ្ញព្រោះគិតបានន័យថាចិន្តាកវីអ្នកប្រាជ្ញព្រោះគិតអញ្ចឹងសេចក្តីនៃយ៉ាងណាអ្នកប្រាជ្ញព្រោះគិតមានន័យថាបុគ្គលដែលគិតហើយទៅតែងបត់កវីឈ្មោះថាអ្នកប្រាជ្ញព្រោះគិតនោះល្អទៀតទី2អ្នកប្រាជ្ញព្រោះស្ដាប់មានន័យថាបុគ្គលដែលស្ដាប់ហើយទៅតែងបត់កវីឈ្មោះថាអ្នកប្រាជ្ញព្រោះស្ដាប់ល្អកន្លែងហ្នឹងពន្យល់ហើយពន្យល់ន័យឲ្យរំគាយឲ្យល្អស្ដាប់ទៀតទី3អត្ថកវីអ្នកប្រាជ្ញព្រោះអាស្រ័យសេចក្តីអញ្ចឹងអ្នកប្រាជ្ញព្រោះអាស្រ័យសេចក្តីមានន័យថាបុគ្គលដែលអាស្រ័យសេចក្តីហើយទៅតែងបត់កវីឈ្មោះថាអ្នកប្រាជ្ញព្រោះអាស្រ័យសេចក្តីព្រោះយល់សេចក្តីនឹងឯងហើយទើបតែងបាន
ចឹងទី4បដិភាណកវីគឺអ្នកប្រាជ្ញព្រោះបញ្ញាឬក៏ប្រាជ្ញាឆ្លាតវៃនោះបុគ្គលតែងដោយវិភានបានន័យថាបដិភាណរបស់ខ្លួនគឺអ្នកប្រាជ្ញបុគ្គលតែងដោយបដិភាណរបស់ខ្លួនក្នុងខណៈនោះឯងក៏ឈ្មោះថាអ្នកប្រាជ្ញព្រោះបញ្ញាវាងវៃរលាស់ដោយខ្លួនឯងដកស្រង់ពីអត្ថកថាសុតន្តបិដកអង្គុត្តរនិកាយឈ្មោះមនោរដ្ឋបរណីចតុកនិបាតភាគទី33ទំព័រ169យើងអត្ថន័យបកស្រាយយ៉ាងល្អយ៉ាងពិរោះចឹងដើមចុះមកក្រោមដើមអសកមួយទៀតហៅថាកសាវៈអត្ថ4យ៉ាង1ទឹកចោះ2ទឹកមកចោះ3រសចោះ4វត្ថុមានរសចោះអាហ្នឹងអត់ដែរបានសិក្សាទេពាក្យហ្នឹងឥឡូវពាក្យថ្មីមួយទៀត4វត្ថុមានរសចោះទឹកមកចោះគឺមាន3យ៉ាងទៀត1ទឹកមកចោះគឺរាគៈអូឃើញទេនេះនេះលោកបុយលណាឥឡូវយកដីទឹកមកចាត់មកទឹកមកចាត់ហ្នឹងនៃ3យ៉ាងគឺ1ទឹកមកចាត់គឺរាគៈ2ទឹកមកចាត់គឺទោសៈ3ទឹកមកចាត់គឺមោហៈនៅក្នុងបិដកលេខ82ទំព័រ101បព្វជិតអាចបានសិក្សាចំណែកយើងជាកុហកទៅតែបានសិក្សាទេកូនកូនដែលដំបូងសិក្សារួមគ្នាជាមួយអ្នកគ្រូហ្នឹងសិតតមានធម៌ហើយហើយនេះជាពាក្យថ្មីដែលសម្រាប់អ្នកគ្រូដែលមិនធ្លាប់បានសិក្សាមកចាស់ដែរអញ្ចឹងទឹកចាស់ហ្នឹងយ៉ាងម៉េចទៀតចា3យ៉ាងដតីទៀត1ទឹកចាស់គឺកាយទឹកចាស់គឺវាចា3ទឹកចាស់គឺចិត្តយើងអត់ដែរឮអត់ដែរនិយាយអត់ដែរអានហើយលើបានអានហើយនៅក្នុងបិដកលេខ82ទំព័រ201អញ្ចឹងត្រឹមហ្នឹងរឿងទឹកចាស់មកចាស់រសចាត់វត្ថុមានរសចាត់ហ្នឹងឥឡូវសង្កត់នៃទឹកចាត់ហ្នឹងរហូតដល់ទឹកចាត់3យ៉ាងដតីទៀតយ៉ាងទឹកចាត់គឺកាយទឹកចាត់គឺវាចាទឹកចាត់គឺចិត្តអាហ្នឹងសិតតែរឿងសាយម៉ងណាចុះមកក្រោមវិញអសកមួយដាក់មកគឺថាកាមអញ្ចឹងមកកាមអត្តន័យ4យ៉ាង1ចំណង2ទ្រព្យសម្បត្តិនិងកិលេសដែលសັບតែងប្រាថ្នា3សេចក្តីចង់បាន4សេចក្តីប្រាថ្នានឹងយើងងាយយន់យើងធ្លាប់ស្ដាប់អញ្ចឹងណាកូនចានឹងយើងធ្លាប់ស្ដាប់អញ្ចឹងអញ្ចឹងកាម2យ៉ាង1វត្ថុកាសេចក្តីប្រាថ្នាព្រោះអាស្រ័យវត្ថុមានរូបជាដើមហៅថាវត្ថុកា2កិលេសកាសេចក្តីប្រាថ្នាប្រកបដោយចិត្តសៃមងនៅក្នុងបិដកលេខ64ទំព័រ1ចឹងទោះទោសកាម10យ៉ាងព្រះអង្គពន្យល់ណា1កាមទាំងឡាយមានឧបមាដូចជារៀងឆ្អឹងហ្នឹងអ្នកត្រូវការកាមឥឡូវព្រះអង្គឧបមាឲ្យហ្នឹងឯងស្រឡាញ់ព្រះអង្គថាដូចកាមទាំងឡាយដូចជារៀងឆ្អឹងចឹងស្រឡាញ់ទៅមាន10យ៉ាងទោសរបស់កាមមាន10យ៉ាងគឺទី1កាមទាំងឡាយព្រះសម្មាសម្ពុទ្ធឧបមាថាដូចជារៀងឆ្អឹង2កាមទាំងឡាយមានឧបមាដូចជាដុំសាច់3កាមទាំងឡាយឧបមាដូចជាគប់ភ្លើងស្មៅឲ្យតែប៉ះគឺឆេះរោរាលហើយទុបអត់បានទេ
4កាមទាំងឡាយឧបមាដូចជារណ្ដៅរងើភ្លើង5កាមទាំងឡាយឧបមាដូចជាការយល់សុបិនតាមមកផ្លែនហ្នឹង6កាមទាំងឡាយឧបមាដូចជារបស់ខ្ចីគេគ្មានអីទៀងទាត់ទេស្រឡាញ់យើងឯណាចាយូរទៅយើងក៏មិនអាចស្រឡាញ់ដូចលើកទី1ដែរតែមានកូនមានចៃអាចដកសេចក្តីស្រឡាញ់ហ្នឹងមកស្រឡាញ់កូនវិញហ្នឹងណាអាហ្នឹងជាការពុតជាធម្មជាតិហើយយើងនឹងចង់ដូចប្រឡោមលោកអីហ្នឹងបានន័យថាខកចិត្តហើយកូនចៃអញ្ចឹងព្រះអង្គសម្ដែងពីទោសហើយថាដូចជារបស់ខ្ចីគេវាមិនទៀងណាចា7កាមទាំងឡាយឧបមាដូចជាផ្លែឈើពាក្យថាផ្លែឈើផ្លែឈើប៉ុណ្ណាផ្លែឈើធំប៉ុណ្ណាព្រមដូចជាផ្លែខ្នុរណាបណ្ដាផ្លែឈើទាំងអស់ក្នុងផ្លែឈើទាំងអស់ដែលធំជាងគេផ្លែខ្នុរហោផ្លែអាលឹកប៉ុណ្ណាបាល់ធំហ្នឹងនៅស្រុកគេឃើញដែរអាផ្លែអាលឹកក៏ធំអាផ្លែស្អីទៀតផ្លែល្ពៅក៏ធំដែរឃើញនៅស្រុកគេប៉ុន្តែព្រះអង្គសម្ដែងថា7កាមទាំងឡាយឧបមាដូចជាផ្លែឈើនឹងវាអស់ធំព្រមប៉ុណ្ណាវាគ្មានអីទៅទៀតទេ8កាមទាំងឡាយឧបមាដូចជាកំបិតនឹងជ្រុញយូរទៅវាសាំកាត់ច្រាំកាត់ច្រាំអានមិនចឹងឯទៀតចាហ្នឹងកាមហ្នឹងឧបមាយូរយូរទៅវាឆៃមកចិត្តមិនដែរត្រូវគ្នាសោះដូចកណ្ដាលហើយថ្មីហ្នឹងបើព្រះអង្គសម្ដែងថាដូចកំបិតនឹងជ្រុញចា9កាមទាំងឡាយឧបមាដូចជាលំពេងនឹងដៃស្រួយអាចចាក់សម្រាប់គ្នាបានណាទៀតចារបួសណាឈឺចាក់បេះដូងណាដូចជាចាក់នឹងលំពេងណាហ្នឹងហើយ10កាមទាំងឡាយដូចឧបមាដូចជាក្បាលពស់ចឹកអីចឹកស្លាប់ហ្នឹងណានៅក្នុង310លេខ9ទំព័រ166ដល់ទំព័រ167ចឹងអ្នកបរិភពកាម10ពួកព្រះអង្គពន្យល់រហូតពីរឿងកាមហ្នឹងណា1អ្នកបរិភពកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយមិនត្រូវតាមកន្លងធัวគឺកំហែងសង្កត់សង្កិនគេលុបបានមកហើយមិនធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតមិនចែករំលែកមិនធ្វើបន់ទាំងឡាយ2អ្នកបរិភោគកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយមិនត្រូវតាមកន្លងធัวគឺកំហែងសង្កត់សង្កិនគេលុបបានមកហើយធ្វើខ្លួនឲ្យបានសុខចាឲ្យឆ្អែតតែមិនចេះចែករំលែកមិនធ្វើបុណ្យទាំងឡាយអាហ្នឹងកាមលោភៈណាស់ខ្លាចអស់ណាស់អត់ធ្វើបុណ្យអត់ចែករំលែកហ្នឹងហើយ3អ្នកបរិភោគកាមខ្លះក៏ស្វះស្វែងរកភោគៈទាំងឡាយមិនត្រូវតាមកន្លងធัวគឺដើរគំរាមកំហែងសង្កត់សង្កិនគេលុបបានមកហើយក៏ធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតទាំងចែករំលែកធ្វើបុណ្យទាំងឡាយមានពួកខ្លះគឺវាអញ្ចឹង4អ្នកបរិភោគកាមខ្លះស្រស់ស្វែងរកភោគៈទាំងឡាយត្រូវតាមកន្លងធัวខ្លះមិនត្រូវតាមកន្លងធัวខ្លះគឺកំហែងសង្កត់សង្កិនគេក៏មានមិនកំហែងសង្កត់សង្កិនគេក៏មានលុបបានមកហើយមិនធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតមិនចែករំលែកមិនធ្វើបុណ្យទាំងឡាយទៀតអានឹងបានន័យថាបានមក
គឺម្នាក់ឯងហ្នឹងហូបតែម្នាក់ឯងអីក៏ម្នាក់ឯងនេះអាចែកស្អីរំលែកអីតិចតូចគឺអស់សោះតែម្ដង5អ្នកបរិភពកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយត្រូវតាមគន្លងធម៌ខ្លះមិនត្រូវតាមគន្លងធម៌ខ្លះគឺកំហៃសង្កត់សង្កិនគេក៏មានមិនកំហៃសង្កត់សង្កិនគេក៏មានលោកបានមកហើយធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតតែមិនចែករំលែកមិនធ្វើបុណ្យទាំងឡាយទៀតអាហ្នឹងគឺថាបានតាមធម៌ខ្លះមិនបានធម៌ខ្លះតាមធម៌ខ្លះណាប៉ុន្តែនៅតែអត់ចែករំលែកអញ្ចឹងភាកច្រើនគឺអញ្ចឹងហើយបានជាប្រធានព្រះអង្គសម្ដែងអញ្ចឹង6អ្នកបរិភពកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយត្រូវតាមគន្លងធម៌ខ្លះមិនត្រូវតាមគន្លងធម៌ខ្លះក៏កំហែងសង្កត់សង្កិនគេក៏មានមិនកំហែងសង្កត់សង្កិនគេក៏មានលោកបានមកហើយក៏ធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតចែករំលែកធ្វើបុណ្យទាំងឡាយណែដល់ទី6ល្អចាអ្នកបរិភពកាមខ្លះសោះស្វែងរកភោគៈទាំងឡាយត្រូវតាមគន្លងធម៌ខ្លះមិនត្រូវតាមគន្លងធម៌ខ្លះក៏គម្រាមកំហែងសង្កត់សង្កិនគេក៏មានមិនគម្រាមកំហែងគេក៏មានដែរតែលោកបានមកហើយធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតគាត់ក៏ចេះចែករំលែកធ្វើបុណ្យទាំងឡាយផងហ្នឹងល្អ6ដល់7អ្នកបរិភពកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយត្រូវតាមគន្លងធម៌គឺមិនកំហែងសង្កត់សង្កិនគេលោកបានមកហើយមិនធ្វើខ្លួនឲ្យសឹកឲ្យឆ្អែតមិនចែករំលែកមិនធ្វើបុណ្យទាំងឡាយអត់កំហែងគេទេប៉ុន្តែអត់ទេហូបតែម្នាក់ឯងគ្មានធ្វើបុណ្យមានធ្វើទានឲ្យនរណាទេចឹងរស់តែម្នាក់ឯងចឹងទៅ8អ្នកបរិភពកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយត្រូវតាមគន្លងធម៌គឺមិនកំហែងសង្កត់សង្កិនគេលោកបានមកហើយធ្វើឲ្យខ្លួនបានសុខឲ្យឆ្អែតតែមិនចែករំលែកមិនធ្វើបុណ្យទាំងឡាយអានឹងអត់ទេអត់គម្រាមមកហើយគាត់រត់តាមធម៌តែគាត់កំណាញ់អត់ធ្វើបុណ្យអានឹងមានចឹងដែរ9អ្នកបរិភពកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយត្រូវតាមគន្លងធម៌តែគឺមិនគម្រាមកំហែងគេសង្កត់សង្កិនគេទេលោកបានមកហើយធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតល្អទី9នេះគឺចែករំលែកធ្វើបុណ្យទាំងឡាយតែនៅជក់ជ្រប់ឆ្លក់ចិត្តនឹងភោគៈទាំងនោះมันឃើញទោសมันមានបញ្ញាជាគ្រឿងរើខ្លួនឲ្យរួចហើយចេះតែបរិភោគចេះធ្វើបុណ្យធ្វើទានមិនតែអត់ចេះដកខ្លួនថយរាល់តោះស្លាប់ល្មមគាត់នឹងគឺតួស្លាប់មិនចេះដកថយតែគាត់ចេះធ្វើបុណ្យចែករំលែកនឹងក៏មានមួយអញ្ចឹងទៅ10អ្នកបរិភពកាមខ្លះស្វះស្វែងរកភោគៈទាំងឡាយត្រូវតាមគន្លងធម៌គឺមិនកំហែងសង្កត់សង្កិនគេលោកបានមកហើយធ្វើខ្លួនឲ្យបានសុខឲ្យឆ្អែតចែករំលែកធ្វើបុណ្យទាំងឡាយថែមទាំងមិនជក់មិនជ្រប់มันឆ្លក់ចិត្តនឹងភោគៈទាំងនោះទេស្រាប់ក្រោយមកគាត់ឃើញទោសក៏មានបញ្ញាជាគ្រឿងរើខ្លួនហើយបរិភោគប
បានន័យថាគាត់លែងអ្វីវក់វីនៅក្នុងការងារនឹងឲ្យបានវាបានហើយប៉ុន្តែគាត់ចេះដកខ្លួនថយគាត់សុខចិត្តសម្រាកខ្លះចុះចាអញ្ចឹងបានន័យថាគាត់ឃើញទោសនៃការរវល់នឹងវាអត់មានឲ្យខំតែម្នាក់ឯងអ្នកផ្ទះគេស្រួលគេសុខឥឡូវផ្ទេតែឲ្យកូនឲ្យបងប្អូនដែរយើងមានបញ្ញាជាគ្រឿងរើខ្លួនហើយបរិភពតាមមានតាមបានវិញអញ្ចឹងអស់ហើយ10ចឹងចំក្រោយល្អពី10ហ្នឹងនៅ3ដកលេខ50ទំព័រ3 383ដល់ទំព័រ386មានណានៅក្នុងជីវិតយើងផ្ទៀងផ្ទាត់តែតាមមានក្នុងចម្ពោះណានឹងអាចមានអញ្ចឹងអ្នកបរិភពកាម10ពួកហ្នឹងអញ្ចឹងព្រះអង្គបញ្យលបន្ថែមទៀតថាកាមទាំងឡាយជាសភាវៈមិនទៀងជារបស់តោទេជារបស់កុហកមានការវិនិច្ឆ័យជាធម្មតាព្រះអង្គថាកុំសោកស្ដាយកាមនឹងវាកើតហើយតែវិនិច្ឆ័យធម្មតាតែជក់ចិត្តជាមួយវាគឺសិតក្តីទុកខ្លាំងក្លាហើយអញ្ចឹងនៅក្នុងបីដកលេខ26ទំព័រ139កាមទាំងឡាយមានសុខតិចមានទុកច្រើនមានសេចក្តីចង្អៀតចង្អល់ច្រើនទោសៈក្នុងកាមនេះមានប្រមាណច្រើនណាស់ដែលព្រះដ៏មានប្រភិត្រហើយច្បាស់ច្បាស់អញ្ចឹងហ្មងសត្វលោកយើងនឹងកំពុងកើតទុកព្រោះនឹងស្លាប់ព្រោះរឿងនោះនៅក្នុងបេដកលេខ44ទំព័រ199សេចក្តីសោកកើតអំពីកាមភ័យកើតអំពីកាមកាលបើរួចស្រឡះចាកកាមហើយសេចក្តីសោកក៏លែងមានភ័យនឹងមានមកពីណានៅក្នុងបេដកលេខ52ទំព័រ66បន្តកាលបុគ្គលប្រាថ្នាកាមបើកាមនោះសម្រេចដល់បុគ្គលនោះបុគ្គលនោះរមែងបាននៅចំណងដតីនោះទៅទៀតដូចជាបុគ្គលហត់នឿយបាននៅចំណងស្រេកក្នុងរដូវក្តៅចឹងបានន័យថាបុគ្គលដែលប្រាថ្នាកាមនឹងបើកាមនោះសម្រេចដល់បុគ្គលនោះបុគ្គលនោះរមែងបាននៅចំណងបន្ថែមទៅទីជាងនោះទៅទៀតរត់ថែមទៀតដូចជាបុគ្គលហត់នឿយបាននៅចំណងហើយក៏នៅស្រេកឃ្លាននៅក្នុងរដូវក្តៅក៏នៅតែមិនឈប់នឹងព្រះអង្គសម្ដែងអញ្ចឹងក្នុងបេដកលេខ59ទំព័រ245កាលសត្វប្រាថ្នាកាមបើវត្ថុនោះសម្រេចដល់សត្វនោះសត្វរមែងមានចិត្តប្រកបដោយបិតិពិតព្រោះសត្វប្រាថ្នានៅវត្ថុណាបាននៅវត្ថុនោះកាលបើសត្វនោះមានឆន្ទៈកើតហើយក្នុងប្រាថ្នាកាមទាំងឡាយក៏សាបសូន្យទៅវិញសត្វក៏រមែងក្តៅក្រហាយដូចត្រូវព្រួញមុតចឹងបានន័យថាវាមិនអស់ចិត្តទេប្រាថ្នានឹងនោះអញ្ចឹងបានព្រះអង្គសម្ដែងអញ្ចឹងថាប្រាថ្នាហើយប្រាថ្នាកាមហើយតើវត្ថុនោះសម្រេចដល់សត្វនឹងហើយសម្រេចហើយណាសត្វរមែងមានចិត្តប្រកបដោយបិតិពិតព្រោះសត្វប្រាថ្នានៅវត្ថុណាក៏បាននៅវត្ថុនោះតែងតែប្រាថ្នាចិត្តបានចិត្តបានគាត់នៅតែប្រាថ្នាទៀតកាលបើសត្វនោះមានឆន្ទៈកើតហើយកំពុងប្រាថ្នាកាមទាំងឡាយនោះត្រាប់តែសាបសូន្យទៅវិញគាត់ប្រាថ្នាចេះបានប៉ុន្តែពេលមួយនោះអត់បានអស់ទៅវិញអស់រលីងតែម្ដងត្រាប់តែក
រមែងក្បៅក្រហាយដូចត្រីព្រួញមុតអញ្ចឹងនៅក្នុងបេចដកលេខ64ទំព័រ5កាមទាំងឡាយមានរសឆ្ងាញ់តិចមានទុកច្រើនទុកដតីក្រៃលែងជាងកាមអត់មានទេជន់ពួកណាចាជន់ពួកណាសែបកាមទាំងឡាយជន់ពួកនោះរមែងចូលទៅដល់នរកអានឹងមិនច្រើនពេកទេណាចាមួយថ្ងៃមួយថ្ងៃពួកវីតារឿងនឹងទេអាចចូលទៅកាន់នរកដូចកំបិតដែរសំលៀងមុតល្អហើយកាក់ដូចដែរសំលៀងមុតល្អហើយចាក់ដូចលំពេងដែរពួយចំដើមទ្រូងកាមទាំងឡាយជាទុកក្រៃលែងជាងនំអានឹងសេចក្តីឧបមាចោយើងគិតមើលស្រឡាញ់មួយហើយមួយទៀតស្រឡាញ់មួយហើយមួយទៀតដល់តែមួយទៀតមិនស្មោះត្រង់ក្បត់ក្បត់ឃើញវាមិនបានសម្រាប់គ្នានៅក្នុងភ្លុកឈាមអញ្ចឹងទៅឯងទៅចិត្តទុកវិញឯងអានឹងស្រឡាញ់ទុកណាស់ស្រឡាញ់ណាស់ស្អប់ណាស់អញ្ចឹងព្រះអង្គសម្ដែងថាដូចជារណ្ដៅរងើកភ្លើងដែលឆេះឡើងហើយជ្រៅជាងជួរនៃបរោះម៉ែដែលគេដុតអស់មួយថ្ងៃកាមទាំងឡាយជាទុកក្រៃលែងជាងនោះដូចថ្នាំពិសដ៏ក្លៀវក្លាដូចប្រេងដេញកំពុងតែពុះដូចទុំដែងដែលកំពុងរលាយកាមទាំងឡាយជាទុកក្រៃលែងជាងនោះនឹងដកស្រង់នៅក្នុងព្រះអត្ថកថាភាគទី59អេកាទេសកនិបាតនិងទ្វាទេសកនិបាតទំព័រ105ដល់ទំព័រ107បុគ្គលកាលនៅរលឹកដល់កាមដរាបណាក៏មិនបានឆ្អែតដោយចិត្តដរាបនោះជន់ពួកណាបរិបូរដោយបញ្ញាមានកាយនិងចិត្តវាចាកកាមទាំងឡាយឃើញទុះដោយញៀនជន់ពួកនោះឯងឈ្មោះថាជាអ្នកឆ្អែតនេះបានន័យថាបុគ្គលរលឹកដល់កាមណាក៏មិនបានឆ្អែតដោយចិត្តដរាបនោះជន់ពួកណាដែលបរិបូរដោយបញ្ញានេះគឺលោកដឹងមានកាយនិងចិត្តវាចាកកាមវិញហើយវាចាកកាមហ្នឹងណាលោកឃើញទោសហ្នឹងហើយឃើញទោសណាយ៉ាងតាមមិនឆ្អែតគឺសឹកទទួលទោសហើយប៉ុន្តែពួកជនណាបរិបូរដោយបញ្ញាមិនបរិបូរដោយបញ្ញាវិញលោកពិចារណាថាមានកាយនិងចិត្តត្រូវតែវាចាកកាមនឹងចេញទៅព្រោះឃើញទោសរបស់កាមហើយគឺឃើញដល់ញៀនហ្មងពួកជននោះឯងឈ្មោះថាជាអ្នកឆ្អែតឆ្អែតហើយបានន័យថាលែងត្រូវការទៀតហើយព្រះអង្គសម្ដែងថាជាអ្នកឆ្អែតដូចជាបណ្ឌិតទាំងឡាយចេញចាក់តាមទាំងឡាយគឺប្រកបដោយបញ្ញាគឺដល់ញៀននឹងនៅក្នុងចាជាតដកអដ្ឋកថាភិកទី59អេកាទេសកនិបាតនិងទ្វាទេសកនិបាតទំព័រ295បន្តនាមអសកកាមកវេសកអត្តន័យមួយយ៉ាងមួយអ្នកស្វែងរកនៃកាមកាមកវេសិកាអត្តន័យមួយយ៉ាងមួយសត្រីអ្នកស្វែងរកនៃកាមនឹងបានន័យថាសត្រីនឹងគាត់រកស៊ីរកស៊ីអីឲ្យតែពាក្យកាមត្រូវទាំងអស់តែផ្នែកនោះគឺគាត់ក្នុងនោះក៏គាត់មានស្ត្រីដែរ
ស្ត្រីអ្នកស្វែងរកនៅកាបន្តកាមគវេសិនីអត្តន័យ3យ៉ាង1ស្ត្រីអ្នកមានការស្វែងរកនៅកាជាប្រករដី2ស្ត្រីអ្នកស្វែងរកនៅកា3ស្ត្រីអ្នកស្វែងរកនៅកាដោយប្រករដីអានឹងយើងគិតទៅណាមានគ្រប់បែបគ្រប់បទចាចឹងបន្តកាមគវេសីអត្តន័យ3យ៉ាង1អ្នកមានការស្វែងរកនៅកាមជាប្រករដី2អ្នកស្វែងរកនៅកាម3អ្នកស្វែងរកនៅកាមដោយប្រករដីកាមគុណអត្តន័យ3យ៉ាង1កាមជាគ្រឿងចងកាមគុណណាអានឹងពាក្យថាកាមគុណគឺចងយើងហ្មង1កាមជាគ្រឿងចង2ដំណើរចម្រើននៃសេចក្តីប្រាថ្នានៅអារម្មណ៍ទាំង5 3សភាវៈជាគ្រឿងចងគឺកាមអានឹងសិទ្ធិកាមទាំងអស់ចឹងព្រះអង្គពន្យល់ឯងកាមគុណ5តាមដល់អីគឺ1រូប2គឺសំឡេង3គឺក្លិន4គឺរសជាតិ5គឺសម្ផស្សចឹងបញ្ចកាមគុណគឺរូបសំឡេងក្លិនរសសម្ផស្សរាងកាយយើងនេះបញ្ចកាមគុណនោះអត់មាននៅក្រៅពីណាពីតួខ្លួនយើងហ្នឹងទេគឺកាមគុណហ្នឹងចឹងនៅក្នុងបេដកលេខ21ទំព័រ163រូបព្រះអង្គពន្យល់ថារូបទាំងឡាយដែលគេកប់បីដឹងដោយចក្ខុជាទីស្រឡាញ់ជាទីប្រាថ្នាជាទីត្រេកអរជាទីពេញចិត្តជាទីស្រឡាញ់ប្រកបដោយកាមគួរដល់តម្រេកឯកើតឡើងមួយនឹងរូបនឹងឯសប្តាហ៍ថ្ងៃនឹងយើងត្រូវការរូបនោះម្នាក់ម្នាក់ធ្វើអស់$40,000 20ក្រណារូបណារូបមួយកូនកូនគិតទៅក្នុងសង្គមយើងនេះមុខលែងទៅជាខ្មែរហើយមុខទៅជាកូរ៉េហើយមុខទៅជាអសរវីហើយលែងទៅជាពងខ្ពើមូលដូចប្រចាំអីហើយគេយកតែស្រួយស្រួយចឹងឯងចាអញ្ចឹងគ្រាន់តែរូបហ្នឹងកែគុណកែគុណប្របោកភ្នែកមាត់បូមស្ពាន់ចាក់ឆ្ងាស់ឲ្យប៉ោងសពតែគ្រប់បែបយ៉ាងហ៎ដងខ្លួនយ៉ាងមិនដែរហ្នឹងក៏រូបហ្នឹងណាហ្នឹងឃើញទោសនៅឃើញទោសនៅមិនទាន់ឃើញទេកូនកូនល្មមល្មមឥឡូវសំលុយធ្វើកែគុណណាណាចាហ្នឹងរូបទាំងឡាយគាត់បីដឹងដោចក្ខុជាទីប្រាថ្នាអាស្រ័យតែមានភ្នែកហ្នឹងមើលទៅឃើញរូបតេទៀងទៀងសំខាន់គឺរូបនឹងតែម្ដងជាទីត្រេកអរជាទីពេញចិត្តជាទីស្រឡាញ់ប្រកបដោយកាមពូដល់តម្រេកក៏កាត់ឡើងហើយចំណែកសំឡេងសំឡេងទាំងឡាយដែលគប្បីដឹងដោត្រជាមានត្រជាគឺស្ដាប់បានជាទីប្រាថ្នាជាទីត្រេកអរជាទីពេញចិត្តជាទីស្រឡាញ់ប្រកបដោយកាមក៏គួរដល់តម្រេកចាក្លិនក្លិនទាំងឡាយក៏គប្បីដឹងដោយច្រងោះជាទីប្រាថ្នាជាទីត្រេកអរជាទីពេញចិត្តជាទីស្រឡាញ់ប្រកបដោយកាមគួរដល់តម្រេកឥឡូវយើងគិតមើលចំណោះហ្នឹងមិនបានជាកើតកាមឥឡូវគិតមើលពិចារណាមើលបន្តិចចាឈ្ងុយឥឡូវក្លិនណាចូលទៅដល់ចុងភៅក្រណាក្លៀនរស់សម្លនេះឲ្យក្លិននេះវាឈ្ងុយក្លៀនបាយអាហ្នឹងមួយដែរអូទឹកអបនេះក៏អបណាស់ថ្លៃណាទឹកអបប៉ាម្ចាស់ថ្លៃយើងទឹកអបថ្លៃហ៎ទៀតថ្លៃណាថ្លៃអាហ្នឹងនិយាយពីខ្លាំងមិនមែនកាមទេជាទីត្រេកអរ
ចាជាទីពេញចិត្តជាទីស្រឡាញ់ប្រកបប្រកបដោយកាមគួរដល់តម្រេចចានឹងក្លិនខ្លួនរបស់មនុស្សហ្នឹងមនុស្សស្រីក៏ដោយមនុស្សប្រុសក៏ដោយប្រកបដោយចាអប់អប់អីទៅអង្គអូទៅអាហ្នឹងចឹងណាចាហ្នឹងក្លិនក្លិនអាហ្នឹងណាដល់រស់ម្ដងរស់ទាំងឡាយដែលគប្បីដឹងដៃអណ្ដាតជាទីប្រាថ្នាជាទីត្រេកអរជាទីពេញចិត្តជាទីស្រឡាញ់ប្រកបដោយការគូដំរេងហ្នឹងហើយចូលចិត្តផ្អែមជូរអែមចូលចិត្តល្វីងឆ្ងាញ់ហ្នឹងហើយហើយអ្វីអ្វីណាឲ្យទៅចូលចិត្តអណ្ដាតនឹងត្រីរស់អីគឺឆ្ងាញ់រស់ហ្នឹងហើយអាហ្នឹងក៏នាំឲ្យកាត់កាមហើយចំភ័ស្សទាំងឡាយការប៉ះផ្ទុះមិនសិនតិចត្រូវការក្តៅតិចខ្លាំងត្រូវការក្តៅអបុណ្យអាហ្នឹងការប៉ះផ្ទុះជាទីប្រាថ្នាជាទីត្រេកអរជាទីពេញចិត្តជាទីស្រឡាញ់ប្រកបដោយការគោរពដល់តម្រេចដែរទៀតកាមគុណកាមគុណនេះជាគ្រឿងជាប់ជំពាក់សុខក្នុងកាមគុណនេះប្រមាណមានប្រមាណតិចកាមគុណមានសេចក្តីត្រេកអរតិចសុខក្នុងកាមគុណនេះច្រើនក្រៃលែងបុគ្គលអ្នកមានបញ្ញាដឹងច្បាស់ថាការជាប់ជំពាក់នៅក្នុងកាមគុណនោះដូចជាបោះគប្បីត្រាច់ទៅម្នាក់ឯងដូចកុយរមាសអ្នកឲ្យឃើញទោសណាឲ្យឃើញទោសទៅថាកាមគុណនឹងជាគ្រឿងជាប់ជំពាក់ណាសុខនៅក្នុងកាមគុណនេះគឺមានប្រមាណតិចទេតែយើងត្រូវការម្លេះបុគ្គលអ្នកមានបញ្ញាលោកដឹងច្បាស់ថាការជាប់ជំពាក់នេះនៅក្នុងកាមគុណនោះដូចជាមនុស្សកើតបុកនឹងគប្បីត្រាច់ទៅតែម្នាក់ឯងដូចកុយរមាសកុំអោយតាហ៊ានតាជក់ចិត្តនឹងឈឺពើផ្សាតែម្ដងតែហើយថាបោះរមមុខអត់ឃើញទេវាអត់ហូរចេញសោះអញ្ចឹងគួរដើរចេញអានឹងបោះអត់មុខទេណាអានឹងគ្រោះថ្នាក់ណាអានឹងខ្លាំងណាស់ណាទៀតអានឹងប្រៀបដូចជាថាអ្វីដែលមិនមានមុខហ្នឹងគឺពួរភ័យគួរខ្លាចដកស្រង់នៅក្នុងបេះដកលេខ54ទំព័រ21អញ្ចឹងសូមអនុមោទនា